សមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនឹងរៀបចំសន្និសីទសារព័ត៌មានដែលសម្របសម្រួលដោយប្រធានសហភាពសហជីពកម្ពុជាលោករងឈុននៅថ្ងៃអង្គារទី23ខែវិច្ឆិកាស្អែកនេះក្រោយការផ្អាកសកម្មភាពរបស់ខ្លួនអស់រយៈពេលជាច្រើនឆ្នាំបន្ទាប់ពីលោករងឈុនត្រូវអាជ្ញាធរកម្ពុជាចាប់ខ្លួនកាលពីពេលកន្លងទៅលេខាធិការដ្ឋានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបានចេញសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2021នេះថាសមាគមនឹងរៀបចំសន្និសីទកាសែតនៅហាងកាហ្វេ Coffee Culture ក្នុងសង្កាត់ទួលទំពុង2ខណ្ឌចំការមនរាជធានីភ្នំពេញស្តីពីជំហររបស់សកម្មជនបរិស្ថាននិងសិទ្ធិមនុស្សបន្ទាប់ពីសកម្មជនទាំងអស់នោះត្រូវបានដោះលែងឲ្យនៅក្រៅឃុំដោយអាជ្ញាធរកម្ពុជាកាលពីពេលថ្មីៗនេះប្រពន្ធដដែលអំពីពលនីយអង្គការជាតិនិងអន្តរជាតិភ្នាក់ងារស្ថានទូតប្រចាំនៅកម្ពុជាអ្នកសារព័ត៌មានជាតិនិងអន្តរជាតិពិសេសស្ថាប័នពាក់ព័ន្ធអញ្ជើញចូលរួមសន្និសីទកាសែតនេះដើម្បីផ្សព្វផ្សាយពីគោលជំហររបស់សកម្មជនបរិស្ថានក្រោយការចាប់ឃុំខ្លួនពីសំណាក់អាជ្ញាធរកម្ពុជាកាលពីពេលកន្លងទៅការចេញសេចក្តីជូនដំណឹងរបស់សមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនេះធ្វើឡើងដើម្បីផ្សព្វផ្សាយអំពីគោលជំហររបស់សកម្មជនបរិស្ថានដែលនឹងធ្វើការបដិញ្ញាចិត្តចំពោះការគាំពារធនធានធម្មជាតិនៅកម្ពុជាទៅថ្ងៃខាងមុខទៀតនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកមឿនដុល្លារបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាលោកគាំទ្រនូវជំហររបស់សកម្មជនបរិស្ថានក្នុងការចូលរួមកិច្ចការសង្គមដើម្បីជួយការពារធនធានធម្មជាតិបន្តទៀតព្រោះថាសកម្មភាពរបស់សកម្មជនបរិស្ថានទាំងអស់នេះគឺស្របនឹងផ្លូវច្បាប់របស់កម្ពុជាហើយក៏វាជាកាតព្វកិច្ចរបស់ពលរដ្ឋខ្មែរដែរលោកបន្តថាអាជ្ញាធរកម្ពុជាគួរតែពិនិត្យលើសកម្មភាពសកម្មជនបរិស្ថានឲ្យបានត្រឹមត្រូវមុននឹងធ្វើសកម្មភាពរារាំងព្រោះថាសកម្មភាពរបស់សកម្មជនបរិស្ថានក្នុងការការពារធនធានធម្មជាតិមិនមែនជាបទល្មើសដែលផ្ទុយទៅនឹងច្បាប់ណាមួយនោះទេជាងនេះទៅទៀតត្រូវលើកទឹកចិត្តដល់សកម្មជនទាំងអស់នោះហើយក៏មិនមែនដើម្បីធ្វើសកម្មភាពក្នុងការបំផ្លាញទៅលើសកម្មជនទាំងអស់នោះដែរកាលពីថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2021អង្គការសមាគមជាច្រើនដែលធ្វើការលើវិស័យបរិស្ថាននៅកម្ពុជាអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាបង្កើតបរិយាកាសអំណោយផលដល់ការចូលរួមរបស់សហគមន៍មូលដ្ឋានអង្គការសង្គមស៊ីវិលនិងសកម្មជនបរិស្ថានក្នុងការអភិរក្សថែរក្សាការពារធនធានធម្មជាតិស្របតាមរដ្ឋធម្មនុញ្ញមាត្រា35នៃច្បាប់ស្តីពីតំបន់ការពារធម្មជាតិនិងច្បាប់ស្តីពីព្រៃឈើជាដើមមាត្រា35នៃរដ្ឋធម្មនុញ្ញចែងថាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមនិងវប្បធម៌របស់ប្រទេសជាតិហើយសក្តីស្នើទាំងឡាយរបស់ប្រជាពលរដ្ឋត្រូវបានទទួលការពិនិត្យនិងដោះស្រាយយ៉ាងម៉ត់ចត់ពីអង្គការរដ្ឋ